លោកយាយដែលជាមនុស្សចាស់ជាងគេលើពិភពលោកទើបទទួលមរណភាពនៅអាយុ117ឆ្នាំលោកយាយម៉ារីប្រាយាម៉ូរីរ៉ាដែលជាប់ជាកំណត់ត្រាបុគ្គលមានវ័យចំណាស់ជាងគេបង្អស់លើពិភពលោកទើបតែទទួលមរណភាពនៅអាយុ117ឆ្នាំនេះបើតាមការដកស្រង់ការផ្សាយចេញពីទីភ្នាក់ងារសារព័ត៌មាន AFP នៅថ្ងៃពុធទី21ខែសីហាឆ្នាំ2024គ្រួសាររបស់លោកយាយបានបង្ហោះដំណឹងមរណភាពខាងលើតាមបណ្ដាញទំនាក់ទំនងសង្គមយ៉ាងដូចនេះលោកយាយបានចាក់ចោលពួកយើងហើយគាត់បានទទួលមរណភាពតាមអ្វីដែលគាត់សង្ឃឹមចង់បានគឺអំឡុងពេលដំណេកដោយស្ងប់ស្ងាត់និងដោយគ្មានភាពឈឺចាប់អ្វីទាំងអស់ពួកយើងនឹងចងចាំគាត់ជានិច្ចសម្រាប់ដំបូលមាននិងក្តីសប្បុរសរបស់គាត់រយៈពេលប្រមាណ2ទសវត្សរ៍ចុងក្រោយនេះលោកយាយប្រាយាបានរស់នៅក្នុងមណ្ឌលថែទាំចាស់ជរា Santa Maria del Tura នៃក្រុងអូឡតនៅភាគអេសានប្រទេសអេស្ប៉ាញលោកយាយត្រូវបានកំណត់ត្រាពិភពលោកទទួលស្គាល់ជាផ្លូវការថាជាបុគ្គលចាស់ជាងគេអស់តែកំពុងនៅមានជីវិតកាលពីខែមករាឆ្នាំ2023ក្រោយមរណភាពក្នុងវ័យ118ឆ្នាំរបស់លោកយាយដូនជីបារាំងឈ្មោះលូស៊ីលរ៉ាន់ដុនគួរបញ្ជាក់ថាបន្ទាប់ពីមរណភាពរបស់លោកយាយប្រាយាឋានៈជាមនុស្សវ័យចំណាស់ជាងគេលើពិភពលោកត្រូវគេរំពឹងថានឹងធ្លាក់ទៅលើលោកយាយជនជាតិជប៉ុនឈ្មោះតូមីកូអ៊ីតូកាដែលកើតនៅថ្ងៃទី23អូសភា1908ហើយសពថ្ងៃមានអាយុ116ឆ្នាំក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានគុតគុំប្រព័ន្ធធានារស្តុកទំនិញឡានលើទំនិញកំណត់ជួរកន្ត្រកជួររទេះអូទំនិញធ្នើម៉ាតរទេះអូទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្ដូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក់ក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ